ខេត្តកំពង់ឆ្នាំងប្រជាប្រវត្តិដែលរស់នៅក្នុងខុំពោនៃស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងបានបង្ហាញនូវអារម្មណ៍សប្បាយរីករាយដោយក្រោយពីឃើញមន្ត្រីនៃមន្ទីរដែនដីខេត្តកំពង់ឆ្នាំងបានចុះមកធ្វើប្លង់ជាលក្ខណៈប្រព័ន្ធឬក៏ហៅជាទូទៅថាប្លង់រឹងជូនពួកគាត់នៅពេលនេះប្រជាប្រដ្ឋបានសម្ដែងនៃការដឹងគុណចំពោះសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីដែលបានយកចិត្តទុកដាក់គិតគូរដល់សុខទុក្ខរបស់ប្រជាប្រដ្ឋតាមមូលដ្ឋានបែបនេះប្រជាប្រដ្ឋបានដឹងថាកន្លងមកសម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីក៏បានយកចិត្តទុកដាក់ទៅលើសុខទុក្ខរបស់ប្រជាប្រដ្ឋនៅគ្រប់ទីកន្លែងដោយបានជួយដល់សុខទុក្ខប្រជាប្រដ្ឋមិនរើសអើងនឹងនៃការអ្វីនោះឡើយមកដល់ដល់ពេលនេះសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីក៏រឹតតែយកចិត្តទុកដាក់ដល់សុខទុក្ខរបស់ប្រជាប្រដ្ឋទ្វេឡើងនៅក្នុងអាណត្តិរបស់សម្ដេចអធិបតីសម្ដេចគឺបានឲ្យក្រុមការងារមន្ត្រីសរិយោដីនៃក្រសួងនិងមន្ទីរដែនដីចោះវាស់វែងដីធ្លីជូនពលរដ្ឋនៅក្នុងស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងឲ្យបានលឿនដើម្បីបញ្ជានិងបញ្ចប់នៅរាល់ដំណោះនានានិងឲ្យប្រជាពលរដ្ឋនឹងទទួលបាននូវសិទ្ធិកាន់កាប់ប្រើប្រាស់និងបែងចែកដីធ្លីដែលស្របច្បាប់ដែលនៅក្នុងខុំពោគឺបានឈានចូលដល់ដំណាក់កាលបិទផ្សាយហើយដែលនាំឲ្យពួកគាត់រត់តែសប្បាយចិត្តឡើងថែមទៀតផងដែរដល់ថ្ងៃនេះបើនិយាយពីមនុស្សសេចក្តីតនានិងអារម្មណ៍របស់ប្រជាពលរដ្ឋយើងមានការសប្បាយណាស់រីករាយណាស់អរគុណនឹងរដ្ឋាភិបាលពិសេសអរគុណចំពោះសម្ដេចធិបតីហ៊ុនម៉ាណែតដែលគាត់បានឡើងកាន់តំណែងថ្មីជានាយករដ្ឋមន្ត្រីនេះគាត់បានគិតគូរណាស់បន្តវេនពីសម្ដេចដៃជូមកគាត់បានគិតគូរណាស់គិតគូរដល់ប្រជាពលរដ្ឋហើយថ្ងៃនេះផ្ទាល់ជាងយើងខ្ញុំផ្ទាល់តំណាងឲ្យប្រជាពលរដ្ឋនៅក្នុងភូមិដំណាក់អកោះយើងខ្ញុំទាំងមូលនេះក៏សូមថ្លែងអំណរគុណដល់សម្ដេចធិបតីហ៊ុនម៉ាណែតដែលគាត់មានគំនិតឆ្លៀសវៃបានដោះស្រាយជូនប្រជាពលរដ្ឋយើងខ្ញុំហើយប្រជាពលរដ្ឋយើងខ្ញុំមានសេចក្តីអបអរសាទរហើយអរគុណណាស់ដល់គុណណាស់ហើយក៏សូមជូនពរដល់សម្ដេចនឹងឲ្យមានសុខភាពល្អបរិបូរណ៍ដើម្បីដឹកនាំប្រទេសជាតិបន្តទៅទៀតគឺប្រជាពលរដ្ឋខ្ញុំចាប់តាំងពីថ្ងៃនេះតទៅគាត់សប្បាយចិត្តណាស់សប្បាយចិត្តថាគាត់មានសិទ្ធិគ្រប់គ្រាន់នឹងប្រើប្រាស់ដីធ្លីនៃចំពោះមុខរបស់គាត់ហើយបានន័យថារដ្ឋបានកាត់ដីគាត់ពេញសិទ្ធិហ្មងនេះក៏គាត់សប្បាយចិត្តណាស់បាទខ្ញុំសូមអរគុណជាខ្លាំងដែលបានចោះធ្វើប្លង់ឲ្យខ្ញុំពីមុនមកខ្ញុំអត់មានសិទ្ធិគ្រប់គ្រាន់កាន់កាប់តែឥឡូវហ្នឹងបច្ចុប្បន្នឥឡូវហ្នឹងខ្ញុំមានសិទ្ធិកាន់កាប់ដីឃ្លីគ្រប់គ្រាន់មានប្លង់គ្រប់គ្រាន់ខ្ញុំត្រេកអរខ្ញុំអរគុណដល់សម្ដេចចានឹងថ្នាក់ដឹកនាំផងដែរខ្ញុំអរគុណជាខ្លាំងសប្បាយរំភើបតែបងចាបានគាត់ជួយមកបង្កើតប្លង់ដីឲ្យពួកយើងបានកាន់កាប់អញ្ចឹងណាខ្ញុំមានសប្បាយចិត្តបាទបងគិតថាដីយើងមិនដែរសមត្ថភាពវិញមានសមត្ថភាពល្អបងដល់ពេលគាត់ជួយឲ្យបង្កើតអញ្ចឹងមកណាខ្ញុំមានអារម្មណ៍ថារដ្ឋាភិបាលបានជូនប្លង់រឿងឲ្យប្រជាពលរដ្ឋនៅស្រុកភូមិខ្ញុំនេះខ្ញុំត្រេកអរជាពុនពេកបាទតំអរគុណដល់យុគសម្ដេចបាទបានប្រគល់ប្លង់ឲ្យដល់ប្រជាពលរដ្ឋខ្ញុំចាតាមតាមនឹងនេះលោកសុកសបត្តិប្រធានក្រុមទី1ចូលបញ្ជីដីធ្លីដែលមានលក្ខណៈជាប្រព័ន្ធនៃមន្ទីររៀបចំដែនដីនគរូបនីយកម្មសំណង់និងសរិយាដីខេត្តកំពង់ឆ្នាំងបានថ្លែងថាដើម្បីបញ្ជានិងបញ្ចប់នៅរាល់ដំណោះនានានិងឲ្យប្រជាពលរដ្ឋទទួលបាននូវសិទ្ធិកាន់កាប់ប្រើប្រាស់និងបែងចែកដីធ្លីដោយស្របច្បាប់កម្លាំងមន្ត្រីនៃមន្ទីរដែនដីខេត្តកំពង់ឆ្នាំងបានចុះមកវាស់វែងនិងចេញបានជូនពលរដ្ឋនៅក្នុងស្រុកកំពង់លែងទាំងអស់នោះគឺ4ក្រុមធ្វើយ៉ាងណាពន្លឿនការងារនេះឲ្យទាន់តាមគោលការណ៍សម្ដេចអធិបតីនាយករដ្ឋមន្ត្រីនៅក្នុងខុំពោស្រុកកំពង់លែងនេះបានដំណើរការពីទី1
និងទី2នឹងដល់ការបិទផ្សាយដែលជាដំណាក់កាលទី3ហើយក្រោយការបិទផ្សាយរួចក្រុមការងារនឹងស្នើសុំចេញប័ណ្ណកម្មសិទ្ធិជាលក្ខណៈប្រព័ន្ធជូនពលរដ្ឋតែម្ដងនេះគឺជាសមិទ្ធផលថ្មីមួយទៀតបន្ទាប់ពីសមិទ្ធផលនានាជាច្រើនរបស់រាជរដ្ឋាភិបាលកម្ពុជាដែលបានខិតខំប្រឹងប្រែងក្នុងការកសាងប្លង់សរិយាដីនិងសិភើគោលបញ្ជីដីធ្លីដែលស្របច្បាប់ហើយពលរដ្ឋត្រូវចេះថែរក្សាការពារប័ណ្ណកម្មសិទ្ធិដីធ្លីនេះកុំឲ្យបាត់បង់និងត្រូវចេះដាំដុះបង្កបង្កើនផលនៅលើដីនោះឲ្យអស់លទ្ធភាពដើម្បីបង្កើននូវជីវភាពរស់នៅកាន់តែប្រសើរនៅក្នុងការកាត់បន្ថយភាពក្រីក្រជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាហើយរាជរដ្ឋាភិបាលបានចំណាយទាំងថវិកានិងធនធានមនុស្សចុះធ្វើការវាស់វែងនិងប្រមូលទិន្នន័យដីធ្លីតាំងពីប័ណ្ណបញ្ជាលេខ01ស្របតាមគោលនយោបាយចាស់សកម្មភាពថ្មីនៅក្នុងគោលបំណងឲ្យពលរដ្ឋយើងទទួលបានលើសិទ្ធិកាន់កាប់ប្រើប្រាស់និងបែងចែកដីធ្លីដែលស្របច្បាប់គ្រប់គ្នាតែម្ដងបាទនេះគឺជាការយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលហើយក៏ជាការសាទរដែរសម្រាប់មន្ត្រីនៃមន្ទីររៀបចំដែនដីខេត្តកំពង់ឆ្នាំងអាជ្ញាធរពាក់ព័ន្ធពិសេសគឺបងប្អូនប្រជាពលរដ្ឋដែលបានរួមគ្នានៅក្នុងការឲ្យដំណើរការនៃការចុះបញ្ជីនេះដំណើរការទៅដោយរលូនហើយក៏ឆាប់បានប្លង់នេះប្រើប្រាស់ផងដែរចា៎ឥឡូវចេញពីកំពង់ឆ្នាំងទៅ